យ៉ាដល់ត្រេតាឌីកំពុងតែហាវផកហេះអេះអាកាល្អហើយយករបស់បោបរកអត្រេនេះមួយសើតែហេះអេះអើយ៉ាយើកាលបើវិទូចចឹងណាបេះអីក៏ចង់បានដែរអូយយូយហេះអេះឃើញអត់បានបេះផក៏វាធ្លាក់ឲ្យយើងស៊ីតែគេដៅហេះអេះអឺហឺអូអូយអូយបកក្បាលអីអញអឺអាធៀវតោះយកទៅតិចត្រេនយ៉ាបីអើហើយទៅតិចទៅចឹងអញនៅចាំនេះអើអើអាលពូអាត្រេនមួយប្របាទដែរលពូអាអូដាក់បោដាក់យកត្រេនយ៉ាគូវាមានតម្លៃ12000ទៅពូយកទៅមួយចឹងអឺអាធៀវឲ្យយកទីបាត្រេនមួយហើយអើទៅយើងទៅផ្ទះចឹងអើយមកបាក់ហេតវាហាអីដាផ្លាយត្រេតហ៎ដឹងហើយត្រេតឯងទៅយកអើអាចប់បារាធាឡាអូឥឡូវយកទៅបើជាការត្រេតគាត់បើថាមិនបើត្រេតវាចឹកអើតោះដែរដាប់ត្រេតគាត់ដែរដាប់ត្រេតបើទៅដូចជាល្អតាបែកក៏វាផ្លែចឹកវិញអាស្អីគេដឹងអាដើរទៅបើបន្តិចបើអាអឺអេពីដែរស៊ីត្រេតមួយបងអត់អាក្បោចស៊ីត្រេតអាកាទីអាយតវាយអាអីខោផៅវាស៊ីត្រេតអាវារត់អស់លេចុយអពួរទៅវាខ្លាចស្អីគេអាក៏វាខ្លាចបុកអាយដែរប៉ុន្តែបុកអាយចេះស្អាតដូចជាកេសអញ្ចឹងវាមិនដែរវាខ្លាចទេអាបើពីអពួរដឹងវាខ្លាចស្អាតពេកដែរអាអាក្រីយើក៏ plain ជួយ subscribe បើកសញ្ញាករកឲ្យបងជាវដែរអ្វីផងសូមលាបលាដែរ